ទំនប់ទឹកនេះធំមែនទែនបងប្អូនគឺទប់ទឹកស្ទឹងសង្កែឲ្យនៅបានកុំឲ្យវាហូរកំហុកកុំឲ្យបុកកំហុកខ្លាំងពេកសូមជម្រាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះក្រុមការងារ One You Mission កំពុងតែធ្វើដំណើរទៅកាន់ទំនប់ទឹកធំមួយឈ្មោះថាទំនប់កង្ហត់ដែលជាទំនប់មួយត្រូវបានជីកនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យដូច្នេះសូមបងប្អូនទស្សនាទាំងអស់គ្នាបាទជម្រាបសួរបងប្អូនឥឡូវនេះខ្ញុំបានមកដល់ទំនប់កង្ហត់ហើយបងប្អូនជាទំនប់មួយដែលបានជីកនៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យហើយតំបន់ពាយ័ព្ភនេះទៀតសតគឺក្រោមការគ្រប់គ្រងរបស់រស់ញឹមឬក៏មូលសម្បត្តិបងប្អូនដែលនៅរស់រានមានជីវិតមិនថានៅប្រទេសកម្ពុជាឬក៏នៅបរទេសទេពេលដែលបងប្អូនបានទស្សនាវីដេអូខ្ញុំហើយបងប្អូនអាចសម្លឹងមើលមកជុំសិនទៅខ្ញុំនឹងធ្វើការអធិប្បាយបន្តទៅមុខទៀតទីកន្លែងនេះបងប្អូនប្រហែលជានៅចាំហើយថាជាទំនប់ដ៏មហាប្រឡាយមួយដែលបានជីកឡើងក្នុងសម័យ3ឆ្នាំ8ខែ20ថ្ងៃចន្លោះឆ្នាំ1977ហ្នឹងពួកខ្មែរក្រហមនៅតំបន់ពាយ័ព្ភដែលក្រោមការគ្រប់គ្រងរបស់មូលសម្បត្តិឬក៏រស់ញឹមហ្នឹងបានកេណ្ឌកម្លាំងប្រជាពលរដ្ឋជាច្រើនម៉ឺនអ្នកមកធ្វើទំនប់កន្លែងនេះនេះបងប្អូនខាងក្រោយខ្នងខ្ញុំនេះគឺជាស្ទឹងសង្កែដែលមានប្រភពចេញពីភ្នំដងរែកឬក៏ភ្នំផ្សេងផ្សេងហូរចូលមកឲ្យទៅជាដងស្ទឹងមួយទឹកថ្លាខៀវឡើងថ្លាយងនៅបងប្អូនបន្ទាប់មកហើយខ្មែរក្រហមបានកេណ្ឌប្រជាពលរដ្ឋមកជីកធ្វើទំនប់កន្លែងនេះហើយបង្កើតជាបឡាយមួយតចេញភ្ជាប់ពីដងស្ទឹងសង្កែទៅនេះបងប្អូនដើម្បីចែកចាយទឹកប្រើបឡាយមេនេះមួយគេមានធ្វើទ្វារបិទបើកទ្វារទឹកបងប្អូនយើងឃើញថាបឡាយមេនេះចែកចេញអំពីស្ទឹងសង្កែទៅនោះហូរទៅកាន់ស្រុកបាណន់តាមកាត់ស្រុកបាណន់អញ្ចឹងទៅបងប្អូនអានេះទ្វារទឹកឯណាឥឡូវបន្ទាប់ពីយើងទស្សនានៅខាងក្រោមហើយខ្ញុំដើរឡើងជាបដើទៅលើខ្នងទំនប់តែម្ដងទំនប់នេះតាមការពិតកន្លែងតំបន់បើកបិទទ្វារទឹកនេះទើបតែកសាងទេមានជំនួយពីប្រទេសចិនហើយយើងមើលឃើញមានស្លាកទង់ជាតិខ្មែរយើងនឹងទង់ជាតិប្រទេសចិនទើបតែកសាងក្រោយទេណាមានន័យថាអាគារខ្ពស់នេះទើបតែកសាងក្រោយទេហើយចំណែកខ្នងទំនប់នេះកសាងតាំងពីសម័យកម្ពុជាប្រជាធិបតេយ្យកន្លែងនេះជាកន្លែងបិទបើកទ្វារទឹកដើម្បីកុំឲ្យវាទឹកបុកកំហុកទៅកាន់ខេត្តបាត់ដំបងខាងពេកយើងឡើងមកខាងលើវិញបងប្អូនទីកន្លែងនេះបើតាមការសិក្សាអំពីឯកសារយងផ្សេងផ្សេងយើងមើលឃើញថាបង្កើតនូវសោកនាដកម្មយ៉ាងខ្លាំងសម្រាប់ប្រជាពលរដ្ឋដែលយើងមកលើកទំនប់កង្ហត់នេះបងប្អូននៅខាងខេត្តបាត់ដំបងស្គាល់ហើយនេះបងប្អូនទំនប់ណានេះនេះគឺជាទំនប់កដាលនេះគឺជាបឡាយអញ្ចឹងគេមានជីកទំនប់អមសងខាងទៅបឡាយដែលខ្ញុំច្អល់ដៃនឹងគឺបើកចេញពីស្ទឹងសង្កែទៅនេះវាហូរទឹកទៅកាន់ស្រុកបាណន់ទៅទៅដល់ខេត្តបាត់ដំបងទៅឃើញទេបងប្អូនហើយយើងមើលយើងមកដើរលើខ្នងទំនប់ពេលដែលយើងមកដល់លើខ្នងទំនប់នេះយើងនឹងមើលឃើញថាទំនប់បានសាងសង់កាត់ស្ទឹងសង្កែតែម្ដងហើយប៉ែកខាងឆ្វេងដៃខ្ញុំនេះគឺជាដងស្ទឹងសង្កែដែលហូរទៅកាន់ខេត្តបាត់ដំបងហូរកាត់ខេត្តបាត់ដំបងហ្នឹងហើយដែលចម្រៀងលោកតាស៊ិនស៊ីសមុទ្រច្រៀងថាដងស្ទឹងសង្កែខែលិចផុតទៅនោះឥឡូវយើងមើលសម្លឹងកន្លែងនេះសិនបងប្អូនកន្លែងនេះនៅពេលដែលគេបិទទ្វារទឹកមានន័យថាទឹកនៅខាងស្ទឹងសង្កែមួយជ្រៀងនេះគឺនៅពេញព្រៀបតែម្ដងណាគេចាប់ផ្ដើមបិទទ្វារទឹកកុំឲ្យវាបុកខ្លាំងពេកចូលទៅដល់ខេត្តណារដូវនេះជារដូវប្រាំងប៉ុន្តែទឹកនៅតែមានចំនួនច្រើនណាធារទឹកនៅច្រើនដោយសារតែការបិទរបស់អាជ្ញាធរហើយឥឡូវបងប្អូនមកសម្លឹងខាងនេះវិញ
ខាងនេះមានទ្វារទឹកនេះបងប្អូនទ្វារទឹកដល់ពេលវាមានទ្វារទឹកកន្លែងហ្នឹងអញ្ចឹងឃើញស្ទឹងសង្កែយើងនៅខាងនេះវារៀងវាកម្ពស់ទឹកវាមិនខ្ពស់ទេវាទាបណាបងប្អូនឥឡូវយើងដើរមកថតឲ្យបងប្អូនមើលមកជុំសិនមកយុទ្ធសាស្ត្ររបស់ខ្មែរក្រហមក្នុងការកេណ្ឌមនុស្សមកជីកទំនប់នេះគឺទី1ដើម្បីទប់ទឹកស្ទឹងសង្កែតបលាយមេចេញពីស្ទឹងសង្កែនេះយកទឹកទៅប្រើប្រាស់តាមតំបន់ធ្វើស្រែផ្សេងៗដែលនៅជុំវិញខេត្តបាត់ដំបងហើយទី2ធ្វើទំនប់នេះឡើងគឺទប់ទឹកស្ទឹងសង្កែកុំឲ្យបុកខ្លាំងពេកទៅកាន់ទីរួមខេត្តបាត់ដំបងអញ្ចឹងយើងប្រើទ្វារទឹកហ្នឹងសម្រាប់ទប់ទល់វាកាលណាវាមានទឹកឡើងពេញព្រៀបទៅកាលណាយើងឲ្យទឹកហូរពេញមកកម្លាំងទឹកនឹងបុកទៅផ្ដាច់ច្រាំងនៅក្នុងទីរួមខេត្តដូច្នេះហើយវិធីមានតែមួយទេបន្ទាប់ពីខ្មែរក្រហមបានសាងសង់ទំនប់នេះរួចហើយអាជ្ញាធរបានសាងសង់បន្ថែមទៀតគេណាសាងសង់បន្ថែមទ្វារទឹកមាន3-4ច្រកណាដើម្បីអីទប់ទឹកស្ទឹងសង្កែនេះកុំឲ្យវាហូរពេញមកកម្លាំងពេកអើយបងអើយកុំយកសំរាមចាក់បងបាទបងប្អូនឃើញទេប្រជាពលរដ្ឋយើងឃើញគាត់យកសំរាមមកចាក់ចោលនៅក្នុងស្ទឹងនេះតែម្ដងអញ្ចឹងបើគាត់ដុតចោលទៅកាមេរ៉ាមិនថតឲ្យជាប់អ្នកដែលយកសំរាមយកមកចាក់ចូលក្នុងស្ទឹងមិញអានេះវាជារឿងខុសឆ្គងមួយបងប្អូនណាហើយយកសំរាមមកចាក់ចោលគាត់កាន់ស្បោងទៅក៏ខ្លាចខ្ញុំថតឃើញទេគាត់ដើរថយក្រោយទៅនេះតែបងប្អូនអេដមីនថតសំរាមឲ្យមើលណាថែរសាទឹកស្ទឹងឲ្យបានល្អទៅទឹកស្ទឹងនេះយើងប្រើប្រាស់ទាំងអស់គ្នាតែយើងដាក់សំរាមពីលើអញ្ចឹងទៅឲ្យចូលអ្នកខាងក្រោមដែលគេប្រើប្រាស់វាមិនទទួលយកអតិពលពីយើងទៅយើងមើលឃើញថាកម្ពស់ទឹកខ្ពស់មែនតើបងប្អូនឥឡូវយើងចុះទៅខាងក្រោមយើងដើរពីនេះយើងចុះទៅខាងក្រោមសិនដើម្បីមើលកម្ពស់ទឹកដែលអាជ្ញាធរបានបិទទ្វារទឹកឲ្យនៅប៉ុណ្ណឹងណាឥឡូវយើងចុះខាងក្រោមនេះសិនពេលដែលមកដល់កន្លែងនេះបងប្អូនដែលនៅរស់រានមានជីវិតបងប្អូនច្បាស់ជានឹកស្រណោះនៅរឿងអតីតកាលដែលកំឡុងភូមិភាគពាយ័ព្ទបានកេណ្ឌយកកងកម្លាំងប្រជាពលរដ្ឋយើងយកមកកសាងទំនប់នេះមិនមែនធម្មតាទេបងប្អូនទំនប់នេះធំមែនទែនគ្រាន់តែលើកដីយកមកដាក់ទំនប់នៅដងស្ទឹងសង្កែនេះអ្នកតាមមាត់ស្ទឹងនេះឃើញថាប្រើបរិវេណធំមែនទែនហើយបន្ទាប់មកផ្នែកក្រហមបានជីកបលាយមេដោយយើងបញ្ជាក់ប្រាប់មកអញ្ចឹងគឺបលាយមេមកជាហៀងទៅខាងនេះមកជាហៀងទៅខាងនេះបលាយមេនេះអាខាងស្ដាំដៃខ្ញុំទៅវិញហូរទៅដល់ចិត្តភ្នំថាបដីបងប្អូនយើងមកសម្លឹងអំពីកម្ពស់ទឹកខាងនេះវិញអញ្ញាធម៌បានបិទទ្វារហើយអូអស្ចារណាស់បងប្អូនទំនប់ទឹកនេះធំមែនទែនបងប្អូនគឺទប់ទឹកស្ទឹងសង្កែឲ្យនៅបានកុំឲ្យវាហូរកំហុកកុំឲ្យបុកកំហុកខ្លាំងពេកឃើញទេបងប្អូននេះជាផ្ទាំងទស្សនីយភាពមួយអញ្ញាធម៌ក្រោមជំនួយរបស់ប្រទេសចិនហ្នឹងណាបានធ្វើសាងសង់ទំនប់នេះអូខ្ញុំគាត់តែឃើញសន្លឹមមកបងប្អូនពោះមែនតើហើយបើសិនជាឡើងដល់លើនោះទៀតមកមើលឃើញទេសភាពសឹងថាឃើញខេត្តបាត់ដំបងបងប្អូនហ្នឹងហើយឥឡូវនេះអាជ្ញាធរយើងបើកទ្វារទឹកតែ2ទេគេឲ្យហូរធំបន្តិចបើអូស្រីវ៉ាគាត់តែមើលទៅក្រោមហ្នឹងអូយហ្នឹងបាទជ្រៅណាស់បងប្អូនជ្រៅណាស់ហើយកម្លាំងនៃទឹកហូររបស់ដងស្ទឹងសង្កែនេះធ្វ
ើឲ្យប្រជាពលរដ្ឋយើងដែលរស់នៅតាមដងស្ទឹងអាចយកទឹកនឹងទៅប្រើប្រាស់ស្រោចស្រពលើដំណាំអាចឲ្យបងប្អូនយើងយកទឹកទាំងអស់ហ្នឹងយកទៅធ្វើស្រែប្រាំងបានឥឡូវយើងមកឈរកន្លែងនេះវិញដើម្បីធ្វើការប្រៀបធៀបអំពីកម្ពស់ទឹកកម្ពស់ទឹកដែលគេទុកទុកបងប្អូនមកកាមេរ៉ាមកខាងនេះឃើញទេបងប្អូនបងប្អូនមើលទៅក្រោមណាឃើញទេនោះមើលទៅលើកម្ពស់ទឹកมันក្រោម20ម៉ែត្រដែរឃើញទេនេះគឺជាកម្ពស់ទឹកដែលគេទុកមិនឲ្យហូរមកអញ្ចឹងគេបើកទឹកនេះឲ្យនៅខាងក្រោមឃើញទេអញ្ចឹងយើងមើលធាទឹកពីលើទៅក្រោមมันក្រោម20ម៉ែត្រដែរបងប្អូនណាហើយបើសិននៅក្នុងករណីមិនមានទ្វារទឹកនេះទេវាច្បាស់ជាបុកកំហុកមកសំបីតែខែប្រាំងក៏ដោយក៏លិចដែរបងប្អូនលិចលងខាងក្រោមដូច្នេះហើយទើបអាជ្ញាធរកសាងទ្វារទឹកទាំង4ច្រកនេះដើម្បីឲ្យទឹកកុំឲ្យទឹកវាបុកកំហុកខ្លាំងពេកទៅកាន់ស្ទឹងតង្កែនិងទៅកាន់អាក្រុងបាត់ដំបងយើងមើលឃើញអំពីវិសាលភាពនៃដងស្ទឹងតង្កែនេះខ្លាំងណាស់បងប្អូនដោយសារអីវាផ្ដល់នៅអត្ថប្រយោជន៍យ៉ាងច្រើនសម្រាប់ប្រជាពលរដ្ឋដែលរស់នៅតាមអមសងខាងដងស្ទឹងហើយនឹងទឹកស្ទឹងដែលវាហូរទៅហើយវាបានផ្ដល់នៅទី1ផ្ដល់នៅទឹកសម្រាប់ធ្វើស្រែសេរីសាស្ត្រផ្សេងៗធ្វើចម្ការធ្វើដំណាំទី2នោះគឺប្រជាពលរដ្ឋយើងអាចបកករបរនេសាទអីបាននៅតាមដងស្ទឹងណានោះបងប្អូនឃើញគេកំពុងដាក់ម៉ងទឹកវាហូរប៉ះខ្លាំងមកដល់តែពេលទៅដល់នោះប្រជាជនយើងកំពុងតែរាយម៉ងណាឃើញថាយើងបានប្រយោជន៍អំពីដងស្ទឹងលង្កែនេះច្រើនក៏ប៉ុន្តែយើងមើលឃើញវិនិច្ឆ័យកម្មនៅពេលដែលខ្មែរក្រហមចាប់ផ្ដើមកែនប្រជាជនឲ្យមកជីកធ្វើទំនប់នេះខ្ញុំបានមកដល់លើខ្នងទំនប់នេះហើយឃើញអាភិបអស្ចាររបស់ខ្នងទំនប់នេះហើយនឹងការកសាងដែលមានការរួមចំណែកពីប្រទេសចិនហ្នឹងគេកសាងជាទ្វារទឹកឡើងទៅលើ3-4ជាន់ទៅទៀតបើសិនតែឈរលើនោះមើលឃើញទេសភាពស្អាតណាស់បងប្អូនហើយបងប្អូនក៏កំ pl ិចសម្រាប់ប្រជាជនដែលមានអាយុជីវិតនៅរស់ដល់បច្ចុប្បន្ននេះបងប្អូនដែលបានរួចផុតពីរបបខ្មែរក្រហមហើយបងប្អូនដែលធ្លាប់តែមកជាប់ជាកំណែនក្នុងការជីកទំនប់កន្លែងនេះបងប្អូនសូមរំលឹកនឹងអនុស្សាវរីយ៍ដ៏ឈឺចាប់របស់យើងយើងជីកហួសកន្លែងមួយបងប្អូនកន្លែងមួយដែលនៅខាងឆ្វេងដៃពេលដែលយើងមកពីភ្នំបាណន់បងប្អូនមិនបានដឹងទេតាមការសិក្សាអំពីឯកសារយោងទីតាំងកន្លែងវាលមួយដែលជិតផ្លូវវត្តគេហៅវត្តស្អីវត្តដែតខ្ញុំភ្លេចឈ្មោះបាត់ហើយចូលមកមិញណាវត្តទួលដែតវត្តហ្នឹងនៅខាងឆ្វេងដៃហ្នឹងគឺមានកន្លែងព្រៃស្មោះសានមួយគឺជាកន្លែងដែលខ្មែរក្រហមយកមនុស្សយកទៅសម្លាប់ចោលនៅកន្លែងហ្នឹងមានន័យថាអ្នកទាំងអស់គ្នាដែលមកជីកជាប់កំណែនក្នុងការជីកទំនប់និងធ្វើបលាយតទៅកាន់ស្រុកបាណន់ហ្នឹងត្រូវបានខ្មែរក្រហមស៊ើបដឹងថាជាពួក17មេសាដែលចូលរួមជាមួយរបបសាធារណរដ្ឋជាក្រមរាជការជាមន្ត្រីអីផ្សេងផ្សេងហ្នឹងខ្មែរក្រហមបានដឹកយកទៅបាញ់ចោលនៅកន្លែងនោះទាំងអស់បងប្អូនសម្លាប់ចោលកន្លែងទាំងអស់អូខេបងប្អូនឥឡូវវីដេអូដែលខ្ញុំបង្ហាញអំពីទំនប់កង្ហត់នេះនៅទប់កាត់ស្ទឹងសង្កែនេះតែប៉ុណ្្នឹងទេវីដេអូទី2របស់ខ្ញុំនឹងបន្តទៅកាន់ភ្នំឆបដីទៅរៀបរាប់អំពីរឿងរ៉ាវសោកនៃកម្មដែលបានកើតឡើងក្នុងរបបខ្មែរក្រហមនិងសោកនៃកម្មដែលបានកើតឡើងក្នុងសម័យសាធារណរដ្ឋការទប់ទល់របស់កងទ័ពសាធារណរដ្ឋជាមួយនឹងពួកខ្មែរក្រហមនៅទឹកចុងក្រោយក្នុងឆ្នាំ1975អូខេឥឡូវយើងធ្វើដំណើរទៅភ្នំថ្បៃទៀតចង្អាយប្រហែលជា10គីឡូទៀតបាត់ដល់អូខេខ្ញុំមិនចប់វីដេអូតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលាបងប្អូន